អើយខ្ញុំជឿចាប់ខ្លាំងណាស់បងខ្ញុំជឿចាប់ខ្លាំងមែនទែនអំពើអយុត្តិធម៌អំពើបាបដល់ពុកខ្ញុំដល់ថ្នាក់នេះតាមពិតវាសាហាវជាងថ្ងៃខែក៏ហូបចុះទៅចាប់ពុកខ្ញុំបានអីបរិហាញដីកាឲ្យអ្នកផ្ទះឲ្យប្រពន្ធកូនដឹងឲ្យខ្ញុំដឹងក៏ខ្ញុំអស់ចិត្តដែរអត់មានដីកាចាប់គាត់ដូចអ្នកទោសអញ្ចឹងខ្ញុំមិនសល់មិញបងខ្ញុំដើររកគាត់វាស្រែវាអីអត់ដឹងគាត់ទាំងអស់ព្រោះខ្ញុំឆ្ងល់ថាគាត់ឈឺគាត់ទៅណាគាត់ឈឺហើយបែបម៉េចខ្ញុំក៏ថាពុកឯងទៅទិញថ្នាំលេបដែរតាមសួរ4 5អ្នកមកព្រឹកគេអត់ប្រាប់យើងថាទៅណាឬអ្នកណាចាប់មានរឿងអីហេតុអីហើយខ្ញុំសួរថាគាត់ទោសអីមូលហេតុអីកើតអីបានចាប់គាត់ដីកាឲ្យមានអត់សុំដីកាគាត់ឲ្យនិយាយទៅចាប់មនុស្សនេះហ៎សាហាវជាងសម័យពលពតទៅទៀតសម័យពលពតឪពុកខ្ញុំគេមកចាប់ឪពុកខ្ញុំយកទៅគេក៏បានអីក៏គេប្រាប់ម្ដាយខ្ញុំថាអង្ការថ្នាក់លើឲ្យហៅចាអានេះអត់សោះហ្មងសុំបីតែប្រាប់តែមួយម៉ាត់ថាខាងណាឲ្យហៅឲ្យចាប់ឲ្យយកទៅណាមិនតិចឲ្យប្រពន្ធកូនដឹងខ្លួនបន្តិចទៅក៏អស់ចិត្តដែរឲ្យដឹងថាឥឡូវគាត់នេះមានទោសកំហុសនេះប្រព្រឹត្តអញ្ចេះលួចរបស់គេឬមួយក៏ធ្វើអ្វីខុសឲ្យដឹងបន្តិចទៅឲ្យអស់ចិត្តដែរបើសាគាត់នឹងធ្វើប្រព្រឹត្តធ្វើអំពើអាក្រក់ទៅលួចទៅប្លន់ទៅអីគេអានឹងយកគាត់ទៅធ្វើមិនធ្វើទេខ្ញុំមិនថាទេឲ្យដឹងប៉ុន្តែអានេះអត់សោះវាដូចចោលសុទ្ធទៅណាប៉ូលីសនឹងដូចមិនមែនប៉ូលីសខ្មែរដូចមិនមែនមនុស្សទៅទៅដូចចោលណាទៅចាប់មនុស្សចាប់បង្រត់ដូចចោលហ្មងណាអត់ប្រាប់អត់ឲ្យដឹងប្រពន្ធកូនឆោឡោដើរផ្អើលដើររត់តកដាយប់តអាយុណាគាត់កាពះផងពៀនផងទល់នោមផងហើយគាត់ចាស់ទៀតគាត់អាយុជាង60ហើយបងពេទ្យគេហាមដាច់ខាតអត់ឲ្យគាត់ដាច់ឆ្នាំទេបងណា